ខ្ញុំអត់មានជាអុកញ៉ាកុងសីអីមានលុយរាល់លៀនរាល់មើនេះណាទេ សុំតែមកខ្លួនទៅណាមកណាគេជូននឹងប៉ុណ្ណឹងរួចខ្លួនហើយ អត់ពិបាកអីទៅវិចខ្ចប់អីពីតាមស្រុកតាមទេសជនបទនឹងយកទៅណាវិញទេ។ ហើយសូមឲ្យអស់លោកទាំងអស់ ជាចុងក្រោយនេះ សូមឲ្យលោកទាំងឡាយបាននៅសេចក្តីសុខ រស់នៅដោយសេចក្តីមិនប្រមាទ មិនធ្វេសប្រហែស ហើយមានសាមគ្គីគ្នាឲ្យខ្ពស់វិញជាធ្លុងមួយ ពង្រួបពង្រួមជំនឿវប្បធម៌ប្រពៃណីទំនៀមទម្លាប់ កុំបោះបង់ចោលគេដូនតា ហើយត្រូវបង្កើតស្នាដៃថ្មីថ្មីទុកឲ្យដល់កូនចៅយើងចំនួនក្រោយចំនួនក្រោយទៅទៀត។ បុរាណាចារយើងសម័យមុនជាង1000ឆ្នាំមុន លោកគុកលោកទុកកេលដំណែល គឺប្រាសាទប្រាងศิលាឲ្យដល់យើង ចុះយើងបច្ចុប្បន្ននឹងទុកអីឲ្យក្មេង100ឆ្នាំក្រោយ? ដូច្នេះគឺមិនមានអ្វីដែលប្រសើរជាងសាមគ្គី គំរូល្អ រស់នៅល្អដោយសជីវធម៌ គុណធម៌ និងសក្តីមិនប្រមាទ មិនធ្វេសប្រហែស នោះពរជ័យសិរីសួស្តីនឹងមានប្រកបចំពោះអស់លោកអ្នក។ ទេវតាទាំងឡាយក្នុងលោកមានរិទ្ធច្រើន បើលោកមាននៅទិព្វចក្ខុបានដឹងឮថាបុគ្គលទាំងឡាយក្នុងទីនេះមាននៅសក្តីលំបាកដោយប្រការណា សូមលោកសម្គាល់ដោយសក្តីសាមគ្គីប៉ុណ្ណេះ ហើយញ៉ាំងការរក្សាអស់លោកអ្នកទាំងអស់ឲ្យដោយអបាយដល់វិសេស។ ខ្ញុំបកូនណាខ្ញុំខ្លាចក្រែងជួបអស់លោកមិនចប់មិនសពមិនគ្រប់ចំនួនមនុស្សដែលនៅក្នុងបរិវេណវត្តនេះ សូមបដិទិដ្ឋានដល់វត្ថុស័ក្តិសិទ្ធិទេវតាដែលមានរិទ្ធក្នុងទីនេះ ក្នុងបរិវេណនេះ ជាទេពភូមិទេវតារសាវត្តក្តី ទេវតារសាព្រះវិហារក្តី ទេវតាថែរក្សាខឿនបច្ចេតីព្រះស្រីមហាពោធិក្តី ទេវតាថែរក្សាពុទ្ធបដិមាក្តី ទេវតាដែលមានតាមថែរក្សាការពារខ្ញុំបកុណាខ្ញុំក្តី ទេវតាដែលតាមថែរក្សាប្រចាំកាយអង្គរបស់លោកអ្នកគ្រប់គ្រាគ្រប់រូបក្តី សូមឲ្យលោកអនុមោទនានៅបុណ្យនៃខ្ញុំ ហើយតាមថែលោកទាំងឡាយដោយឧបាយដល់វសេស។ បើលោកប្រាថ្នានៅវត្ថុណា វត្ថុបំណងនោះសូមឲ្យបានសម្រេចដោយអានុភាពនៃទេវានុភាពដែលមាន ជាពពួកនៃគុណសពសពកាល សូមឲ្យទឹកទាំងឡាយកើតជាទឹកព្រះបរិត្តដោយអានុភាពនៃមុន សូមឲ្យខ្សែអំបោះក្តី ខ្សែសីមានឹងក្តី វត្ថុលៀប វត្ថុប្រដាប់តាក់តែង មាស គ្រឿងប្រើប្រាស់ទាំងឡាយក្តី គ្រឿងសក្ការៈបូជាទាំងឡាយក្តី បើវត្ថុណាជាវត្ថុអពមង្គល សូមឲ្យប្រែក្លាយទៅជាវត្ថុមង្គល បើវត្ថុណាជាវត្ថុមានមង្គល មានសិរីសួស្តីហើយ សូមឲ្យរឹងរឹកតែជាវត្ថុមានមង្គល មានសិរីសួស្តី មានដៃជះឡើង។ លោកទាំងឡាយ ថ្ងៃអរុណរះពេលព្រឹកមានពន្លឺភ្លឺស្វាងល្អយ៉ាងណា លោកទាំងឡាយយកវត្ថុទាំងអស់នោះទៅប្រដាប់តាក់តែងរាងកាយចោះ បើទឹកយកទៅបរិភោគចោះ បើទឹកយកទៅលុបមុខចោះ បើគ្រឿងលាបយកទៅលាបប្រដាប់តាក់តែងចោះក្នុងពេលព្រឹក ដើម្បីបង្កើនជាសិរីសួស្តីជូនអស់លោក។ ចន្ទោបណ្ណរសោយថា ដោយប្រច័នក្នុងថ្ងៃ15កើត មនិជោតិរសោយថា ពុំនោះសោតដោយកែវមនីមានរស្មីដ៏រុងរឿង ជាកែវវិសេសអាចញ៉ាំងសេដីប្រាថ្នាទាំងពួងឲ្យសម្រេចបាន។ អយ៉ាងធម្មទេសនំទេសសេសាមិ រិធម្មវិសេសទេសនាដែលសម្ដែងដោយខ្ញុំបកណាអាត្មាភាព កសន្មតចប់តែប៉ុណ្ណេះឯង អេវ៉ាំង។